មានឈ្មោះល្បីខ្លាំងតែតារាសម្ដែងកូរ៉េ3រូបនេះបែរជាត្រូវប្រជាជនចិនស្អប់ទៅវិញតារាសម្ដែងកូរ៉េជាច្រើនពិតជាមានភាពល្បីល្បាញនិងទទួលបានក្តីស្រឡាញ់ពីអ្នកគាំទ្រជុំវិញពិភពលោកតែក្នុងចំណោមតារាកូរ៉េល្បីល្បីទាំងអស់គឺមានតារាសម្ដែង3រូបដែលត្រូវបានគេរាយការណ៍ថាត្រូវបានប្រជាជនចិនជាច្រើនមិនពេញចិត្តថែមទាំងជាប់ក្នុងបញ្ជីខ្មៅថែមទៀតផងមូលហេតុដូច្នេះហើយទើបធ្វើឲ្យតារា3រូបនេះលែងមានទីផ្សារក្នុងប្រទេសចិនទី1សុងហេខ្យូសុងហេខ្យូជាតារាស្រីម្នាក់ដែលមានភាពល្បីល្បាញខ្លាំងនិងមានអ្នកគាំទ្រជាច្រើនចូលចិត្តផងដែរនាងបានបង្ហាញខ្លួននៅក្នុងភាពយន្តចិន The Grand Master ជាមួយតារាចិនល្បីល្បីដូចជា Zhang Yixi, Tony Leung, Huang Xiaoming និងផ្សេងផ្សេងទៀតតែរូបនាងចាប់ផ្ដើមត្រូវប្រជាជនចិនរិះគន់ក្រោយត្រូវបានគេរាយការណ៍ថានាងមានអត្តចរិតក្រអឺតក្រទមនិងមានចរិតជាតារាឆ្មាំងឆ្មៃកំឡុងពេលដែលនាងធ្វើការនៅប្រទេសចិននាងបានស្នើស្នាក់នៅស្ថានទូតថៃនិងត្រូវមានអង្គរៈ8នាក់ចាំការពារនាង24ម៉ោងនាងត្រូវជិះរថយន្តដែលការពារគ្រាប់កំភ្លើងជាពិសេសនាងបញ្ជប់ជាមួយអ្នកកសាតឡើយរឿងមួយនេះចាប់ផ្ដើមធ្វើឲ្យទីផ្សាររបស់នាងក្នុងប្រទេសចិនចាប់ផ្ដើមធ្លាក់ចុះថែមទាំងមានពាក្យចចាមរាមថានាងត្រូវបានជាប់ក្នុងបញ្ជីខ្មៅរបស់ប្រទេសចិនផងដែរ3. Lee Min Ho មិនខុសពីតារាស្រីសុងហេខ្យូតារាប្រុស Lee Min Ho ក៏ត្រូវបានគេរាយការណ៍ថាត្រូវប្រជាជនចិនជាច្រើនមិនពេញចិត្តដោយសារអត្តចរិតឆ្មើងឆ្មៃនិងក្រអឺតក្រទមលោកបានទាមទារប្រាក់ឈ្នួលថ្លៃខ្លាំងក្នុងការថតផ្សព្វផ្សាយផលិតផលឬរឿងជាពិសេសគឺមានសំណូមពរច្រើនដែលធ្វើឲ្យភាគីខាងក្រុមហ៊ុនចិនពិបាកធ្វើការជាមួយខ្លាំងនេះជាហេតុផលដែលតារាប្រុស Lee Min Ho ស្ទើរតែមិនដែលលេចមុខក្នុងពាណិជ្ជកម្មឬរឿងភាគរបស់ប្រទេសចិននោះឡើយ3. Zhang Nara Zhang Nara គឺជាតារាស្រីកូរ៉េម្នាក់ដែលមានភាពល្បីល្បាញខ្លាំងក្នុងប្រទេសចិននាងធ្លាប់សម្ដែងជាតួឯកក្នុងរឿងជាច្រើនរបស់ប្រទេសចិនរឿងភាគ My Pretty Princess ក្នុងឆ្នាំ2005ធ្វើឲ្យនាងទទួលបានភាពល្បីល្បាញខ្លាំងនាងត្រូវបានប្រជាជនចិនលើកឡើងថាជាតារាស្រីដែលមានសម្រស់ស្រស់ស្អាតខ្លាំងនាងក៏ជាតារាស្រីក្រៅប្រទេសម្នាក់ដែលបានបង្ហាញខ្លួនក្នុងប្រពៃណីរបស់ប្រទេសចិនសម្រាប់ផ្សព្វផ្សាយកីឡាអូឡាំពិកប៉េកាំងក្នុងឆ្នាំ2008នាងត្រូវបានប្រជាជនចិនស្អប់ខ្លាំងនៅពេលដែលនាងបាននិយាយក្នុងបទសម្ភាសន៍មួយថានៅពេលដែលនាងអស់ប្រាក់នាងតែងតែត្រឡប់ទៅប្រទេសចិនវិញទោះបីជាតារាស្រីរូបនេះបានចេញមុខសុំទោសជាសាធារណៈតែនាងមិនទទួលបានការអភ័យទោសពីប្រជាជនចិននោះឡើយ